លោកអ្នកកញ្ញាជាទីមេត្រីចំណាយឯសក្តិនខ្មែរគ្រប់គ្រងដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីកន្លងទៅនេះបានប្រកាសលទ្ធផលនិងប្រគល់រង្វាន់ជូនទៅដល់សហគ្រិនឆ្នើមដែលបានឈ្នះពានរង្វាន់សហគ្រិនខ្មែរទាំង3ប្រភេទក្នុងសេចក្តីប្រកាសព័ត៌មានចេញផ្សាយនៅព្រឹកថ្ងៃទី11ធ្នូបានឲ្យដឹងថាពិធីប្រគល់ពានរង្វាន់នេះត្រូវបានអនុវត្តដោយសហគ្រិនខ្មែរដោយមានអាដាមបណ្ឌិតឈៀងវ៉ាន់មុនិនជានាយកប្រតិបត្តិដើម្បីអបអរសាទរដល់កិច្ចខិតខំប្រឹងប្រែងរបស់បេក្ខជនចូលរួមប្រគល់ប្រជែងពានរង្វាន់សហគ្រិនខ្មែរកម្រិតវិទ្យាល័យពានរង្វាន់សហគ្រិនខ្មែរធុរកិច្ចបង្កើតថ្មីនិងពានរង្វាន់សហគ្រិនខ្មែរសហគ្រាសធុនតូចនិងមធ្យមដែលកម្មវិធីប្រគល់នេះបានចាប់ផ្ដើមឡើងតាំងពីឆ្នាំ2022មកជាសមិទ្ធផលម្ចាស់ជ័យលាភីនៃកម្មវិធីប្រកួតទាំង3រួមមានជ័យលាភីនៃកម្មវិធីប្រកួតពេលរង្វាន់សហគ្រិនខ្មែរសហគ្រាសធុនតូចនិងមធ្យមចំនួន4ក្រុមហ៊ុនជ័យលាភីនៃកម្មវិធីប្រកួតពេលរង្វាន់សហគ្រិនខ្មែរធុរកិច្ចបង្កើតថ្មីចំនួន4ក្រុមហ៊ុននិងជ័យលាភីពេលរង្វាន់កិត្តិយសនិងជ័យលាភីនៃកម្មវិធីប្រកួតពេលរង្វាន់សហគ្រិនខ្មែរកម្រិតវិទ្យាល័យចំនួន3ក្រុមហ៊ុនក្នុងពិធីបើកនេះអាដាមវង្សីវិសុតបានមានប្រសាសន៍ថានេះគឺជាលើកទី2ហើយដែលរៀបចំឡើងនៅក្នុងគោលដៅកសាងប្រព័ន្ធអេកូឡូស៊ីដ៏រស់រវើកនិងអំណោយផលសម្រាប់ការលើកកម្ពស់សហគ្រិនភាពនៅកម្ពុជាអាដាមបន្តថាព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះគឺជាកិត្យានុភាពនិងជាមោទនភាពជាតិដ៏ខ្ពស់ត្រដែតដែលឆ្លុះបញ្ចាំងឲ្យឃើញអំពីដំណើរឈានឡើងជាបន្តបន្ទាប់របស់កម្ពុជាទាំងក្នុងកម្រិតនៃការអភិវឌ្ឍនិងទាំងសមត្ថភាពនៅក្នុងការដឹកនាំកិច្ចការអន្តរជាតិពិសេសនៅក្នុងរយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះឈ្មោះទៅរកអនាគតមួយដ៏រុងរឿងនិងភ្លឺស្វាងក្រោមការដឹកនាំដ៏ឆ្លៀវវៃនិងប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែនជាមួយគ្នានេះអាដាមបណ្ឌិតឈៀងវ៉ាន់មុនិនបានបញ្ជាក់កម្មវិធីគាំទ្រនានាដែលសហគ្រិនខ្មែរបានរៀបចំឡើងដើម្បីឆ្លើយតបទៅនឹងចក្ខុវិស័យខ្លាយជាថ្នាជាតិក្នុងការលើកកម្ពស់រាល់សកម្មភាពនៅក្នុងប្រព័ន្ធអេកូឡូស៊ីសហគ្រិនភាពនៅប្រទេសកម្ពុជាដែលនេះគឺជាសមិទ្ធផលសិស្សានុសិស្សធុរកិច្ចថ្មីនិងសហគ្រាសធុនតូចនិងមធ្យមជាច្រើនបានក្លាយទៅជាអ្នកទទួលផលក្រោយពីបានបង្កើតសហគ្រិនខ្មែរដែលបានដើរតួជាកាតាលីករបានបង្កើតនិងបំពេញកម្មវិធីជាច្រើនក្នុងរយៈពេល3ឆ្នាំកន្លងមក